ជំរាបសួរអ្នកនរគ្នាខ្ញុំឈ្មោះបុផាជាប្រជាពលរដ្ឋម្នាក់នៅក្នុងទីរួមខេត្តក្រចេះគឺខ្ញុំចង់មកប្រាប់អ្នកនរគ្នាថានៅក្នុងខេត្តក្រចេះយើងឥឡូវហ្នឹងផ្លូវគឺស្អាតច្រើនកន្លែងដោយសារអីថាដឹកនាំយើងឥឡូវគាត់បានអភិវឌ្ឍអឺផ្លូវច្រើនខ្សែដូចនៅមាត់ទន្លេដូចផ្លូវនៅកន្លែងខ្ញុំលក់ដូរអីហ្នឹងគឺគេធ្វើស្អាតអស់ហើយប្រជាពលរដ្ឋយើងឥឡូវអ្នកនៅក្រចេះហ្នឹងគឺស្រួលណាដោយសារអីតាមផ្លូវមួយមួយហ្នឹងគឺបានធ្វើអស់ហើយហើយខ្ញុំលក់ដូរក៏ស្រួលអ្នកសិស្សសាលាទៅរៀនអីក៏ស្រួលបងប្អូនអាជីវករដែលលក់ដូរនៅតាមផ្សារអីក៏ស្រួលដែរព្រោះអីផ្លូវឥឡូវវាស្អាតជាងមុនអត់ហុយយើងលក់ដូរក៏ដាច់ជាងមុនទៀតទាំងផ្លូវមុខទាំងផ្លូវក្រោយគឺយើងបានចាក់កស៊ូរួចអស់ហើយអញ្ចឹងចូលឆ្នាំហ្នឹងដឹងតែសុបាយហើយដោយសារអីផ្លូវស្អាតគ្រប់កន្លែងហើយអត់ហុយទៀតចាហើយមួយវិញទៀតអ្នកនរគ្នាក្នុងឱកាសចូលឆ្នាំចិននៅពេលខាងមុខហ្នឹងអ្នកនរគ្នាដែលរស់នៅខេត្តក្រចេះខានមកលេងក្រចេះយូរអីហ្នឹងឥឡូវមកលេងមកព្រោះអីផ្លូវស្រួលហើយអត់ដូចមុនទេហើយយប់ឡើងក៏អ៊ូអរទៀតនៅផែលើក៏មនុស្សច្រើនហើយនិយាយទៅអ៊ូអរជាងមុនឆ្ងាយណាមកមកប្លែកហើយ ចាហើយសូមអរគុណដល់ថ្នាក់ដឹកនាំខេត្តដែលគាត់បានមើលឃើញអភិវឌ្ឍខេត្តយើងឲ្យស្អាតជាងមុនមានផ្លូវមានទាំងភ្លើងកែលម្អច្រើនណាស់ឥឡូវហ៎ដឹងតែលយហ្មងក្រចេះយើងលែងដូចមុនហើយអ្នកនរគ្នាមកលេងបានអរគុណ។